ជំរាបសួរទស្សនិកជនជាទីមេត្រីថ្ងៃនេះខ្មែរ TV សូមលើកយកព័ត៌មានផ្លែកមួយដែលតកតងទៅនឹងសំឡមជូរប៉ុន្តែមជូរនេះគឺមជូរជនជាតិភាគតិចរបស់យើងគេហៅថាមជូរអាចកូខ្ចីតើមជូរអាចកូខ្ចីមានរសជាតិយ៉ាងណាតោះឥឡូវយើងទៅមើលលោកសចន្ទដេតគាត់រៀបរាប់បន្តិចនេះខ្ញុំមកដល់យើងស្រុកភ្នំស្រុកហើយចុះទៅភូមិណាំតាវហើយបាទបងប្អូនយើងថាសកម្មជនយថាបានថាបងកណ្ដាប់បាក់នេះយថាបានក្នុងលោកខាងបាទបានធ្វើសម្លថាទៅសម្លខ្មៅយើងថាដល់ពីភីខ្មៅលើនេះជាទៅសម្លខ្មៅលើបាទហើយគេធ្វើពីឆ្កោពូពូខាងក្នុងហើយអាចគោអាចខ្ជិខ្ជិអាគេថាពូ100ស្តប់បាញ់គេត្រង់ហើយគេស្បាច់អាប្រមាត់គោដាក់ហូបទៅល្វីក៏បានមានរសជាតិដបងអសូវឆ្ងាញ់វាល្វីពេកមួយម៉ាត់ដបង2ម៉ាត់3ម៉ាត់វាឆ្ងាញ់ទៅឆ្ងាញ់ទៅក៏ប៉ុន្តែបើញ៉ាំអាដល់ហើយញ៉ាំស្អីទៀតអត់ដឹងតែឆ្ងាញ់គឺឆ្ងាញ់ទៅវាដល់មុនអាដល់វាមានអតិពលអាដល់ញ៉ាំវាហើយមិនអាចទៅញ៉ាំឯកើទេស្អីក៏អត់ឆ្ងាញ់គឺឆ្ងាញ់ទៅវាគេថាស្លងពីពីហើយវាមានតែស្លាប់ឯខបងស្លាប់ឯសុខវិញហ្នឹងតែស្លាប់ហ្នឹងស្លាប់ហ្នឹងស្លាប់ហ្នឹងជុំស្លាប់ហ្នឹងកាត់ហ្នឹងកាត់ឯណាមើលណាពីភាអរគុណច្រើនបងប្អូនសូមឆ្ងាញ់ជាមួយខ្ញុំ